នៅថ្ងៃពុទ្ធសប្តាហ៍នេះវិមានក្រឹមឡាំងបានប្រកាសថារុស៊ីនឹងមានជ្រៀតជ្រែកក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនៅឡើយហើយក៏មិនអនុញ្ញាតឲ្យគេចូលជ្រៀតជ្រែកក្នុងការបោះឆ្នោតរបស់ខ្លួនដូចគ្នាការប្រកាសរបស់វិមានក្រឹមឡាំងខាងលើនេះគឺត្រូវបានចោទផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុទ្ធទី6ខែមីនាឆ្នាំ2024 វិមានក្រឹមឡាំងបាននិយាយអ្នកផ្កាយពុទ្ធថាប្រទេសរុស្ស៊ីនឹងមានជម្រិតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីสหรัฐអាមេរិកក្នុងខែវិច្ឆិកានោះទីដោយចរាចរណ៍ការរកខឿនរបស់สหรัฐអាមេរិកដែលថាទីក្រុងមូស្គូបានរៀបចំយុទ្ធនាការដើម្បីជាអធិបតេយ្យដល់ការបោះឆ្នោតប្រធានាធិបតីสหรัฐអាមេរិកកាលពីឆ្នាំ2016និង2020នេះប្រយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី6ខែមីនាឆ្នាំ2024ក្នុងការថ្លែងសន្ទរកថាទៅកាន់និស្សិតស្ដីពីគំរូនៃប្រទេសរុស្ស៊ីអ្នកណោមពៀវវិមានកំឡាំងលោកឌីមេត្រីបេសកលបាននិយាយដោយពេលខ្លះបានរអល់មាត់ទៅប្រើភាសាអង់គ្លេសយ៉ាងដូចនេះថាយើងមិនដែលជ្រែកជ្រែកក្នុងការបោះឆ្នោតនៅสหរដ្ឋអាមេរិកទេលោកបានបញ្ថាំថាហើយលើកនេះយើងក៏មិនមានបំណងជ្រែកជ្រែកដែរ យើងមិនកំណត់ពីរបៀបព្រោះនៅរបបអ្នកណាម្នាក់នោះទេប៉ុន្តែយើងក៏មិនចង់ឲ្យអ្នកដទៃមកបញ្ជាយើងដែរក្នុងន័យនេះលោកតំណងចង់មានន័យថារស៊ីមិនជ្រៀតជ្រែកក្នុងការបោះឆ្នោតរបស់ប្រទេសដទៃហើយក៏មិនអនុញ្ញាតឲ្យប្រទេសដទៃជ្រៀតជ្រែកក្នុងការបោះឆ្នោតរបស់ខ្លួនដែរ គបបញ្ជាក់ថារបាយការណ៍ឆ្នាំ2019របស់ទីប្រឹក្សាពិសេសរបស់สหรัฐអាមេរិកលោក Robert S. Mueller បានរកឃើញថាប្រទេសរុស្ស៊ីបានប្រព្រឹត្តក្នុងការជ្រៀតជ្រែកយ៉ាងទូលំទូលាយនិងជាប្រព័ន្ធនៅក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ2016ហើយទីភ្នាក់ងារស៊ើបការសម្ងាត់អាមេរិកជាថារុស្ស៊ីក៏បានជ្រៀតជ្រែកក្នុងការបោះឆ្នោតឆ្នាំ2020ដែរទន្ទឹមនឹងនេះការវិដ្តម្លៃស៊ើបការសម្ងាត់របស់สหรัฐអាមេរិកដែលបានចេញផ្សាយ កាលពីឆ្នាំមុនបានរកឃើញថាទីក្រុងមូស្គូកំពុងប្រាស្រ័យចារកម្មប្រព័ន្ធផ្សព្វផ្សាយសង្គមនិងប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់រុស្ស៊ីដើម្បីបំផ្លាញទំនុកចិត្តសាធារណៈចំពោះសេចក្តីពិតប្រាកដនៃការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនៅជុំវិញពិភពលោកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា Thank you